សាជាថ្លើមរបស់ព្រះអង្គលោកនោះ ក៏សូមមេត្តាខន្តីអភ័យទោសចំពោះរូបខ្ញុំ ប្រកណាអាត្មាភាពនឹងបានសម្ដែងទៅតាមសមត្ថភាពនៃការចេះចាំ សូមប្រគេនពរនិងចម្រើនពរពុទ្ធញាសាធសប្បុរសអស់ក្នុងពេលឱកាសនេះ ញោមប្រុសញោមស្រី ពុទ្ធបរិស័ទសប្បុរសទាំងអស់ ពិសេសលោកស្វ័យតាមការបុណ្យបង ដែលមានកូនប្រុសស្រីអាម៉ាញបងចក់អាមុលឲ្យទាំងអស់ហ្នឹងបងណា ញោមយើងទាំងអស់អាម៉ាញប្រុសកុសលណា ចឹងណា ពិសេសខ្ញុំក៏តាមមកភាពដែរញោមបង តែញោមនៅមានជីវជននៅឡើយក៏ថាជាញោមញោមណាបង ញោមទាំងអស់ ព្រោះប្រសង់រស់ដោយសារប្រសក់ បើអត់ប្រសក់ទេ ប្រសង់ទៅណាទៅលីងឆេញចឹងហ៎ញោមណាបង នឹងជាក់ស្ដែង ប៉ុន្តែខែងក្នុងពេលឱកាសនេះឲ្យស្របនឹងម្ចាស់ដើមការបុណ្យនេះ ដែលធ្ងន់ទៅដោយកតញ្ញូតាធរនិងកតវិតាធរញោមណា ដែលលោកគ្រូបានផ្ដល់ថាតក្កណានុបទានញោម ហ្នឹងហេតុខាងដើមហ្នឹង តក្កណានុបទានយើងធ្លាប់ជួបប្រទះឲ្យញោមណា ការឧទ្ទិសកុសលជូនចំពោះលោកអ្នកដែលបានអនិច្ចកម្មទៅកាន់លោកខាងមុខ បងឧទ្ទិសកុសលញោមណា យើងនឹករលឹករហូតញោម នឹកហ្នឹង ឥឡូវលោកគ្រូសុខកាយសុខអោកញោម ញោមបានសំអល់អ្នកចន្ទធីសោហ៊ុនញោមណា សញោមបាទ ឥឡូវញោមនៅរស់ទៀតហ្នឹងណា នៅរស់ដែរ បើស្មាននៅរស់ដែរ បានជួបជុំគ្នាចឹងវិញណា អញ្ចឹងណា ប៉ុន្តែទន្ទឹមនឹងនេះ យើងមានការនឹករលឹកយ៉ាងណា នឹករលឹកអ្នកមានឧបការគុណលើយើងញោម ប៉ុណ្ណាហើយ ព្រះអង្គសំដែងញោមចេះហើយ ញោមចេះគ្រប់គ្នាទាំងអស់ អត់បានឋានហ្នឹងបុយាបេហ្នឹងអូនណា បាទណា អត់ទេណា ធននៅហ្នឹងនៅយំទេ មិននៅលើអាត្មាលើព្រះទេ ពាក្យចាស់បុរាណថាចឹង ធរនៅក្នុងកាយ បាយនៅក្នុងឆ្នាំងទេ នៅនឹងតែធរ អនិច្ចំនៅនឹងដែរណា ទុក្ខអនត្តា យើងចេះថាគ្រប់គ្នាដល់ញោម បាទ បាទ ឥឡូវក្នុងពេលឱកាសហ្នឹង យើងបានមកស្ដាប់ធម៌ហ្នឹង អត់ណាក៏បានសង្វេគប្រមាថដែរ អញ្ចឹងគូកាសង្វេគអងថ្ងៃនេះ គូការនៃកម្មតាក៏បានមកជនចាំ90ហ៎90ដល់90ខ្ញុំណា អម៉ាច90ណា 90បួងសួងបានទេ 90ណា ដុតធូបបានទេ ហ្នឹងយើងនិយាយចាក់ដៃអញ្ចឹងយំណា ប៉ុណ្ណឹងអញ្ចឹង ភាសាខ្មែរយើងថាគោរពគុណក៏ប្រសាអាយុយឺនយូរដែរ ឥឡូវយើងត្រូវខ្ញុំត្រូវតែអញ្ជើញមកហ្នឹងខ្ញុំណា មិនមកឆ្កុយឆ្កុយណាមកអញ្ចឹង មិនចេះថ្វាយបង្គំក៏ចេះដែរអញ្ចឹងខ្ញុំណា ម៉ែប្រាប់ឪប្រាប់អញ្ចឹងក៏ការថ្វាយបង្គំព្រះដែរ ត្រូវវាត្រូវខោត្រូវតែម្ដងហើយ អម៉ាចាណាមើលនៅនឹងថនហ្នឹងហើយ អាស្រស់ហ្នឹងនៅហ្នឹង យ៉ាងណាចង់បានអាយុវែងណា ចង់បានពណ៌បានពណ៌សបល្អ កណាក៏ចង់ អាត្មាក៏ចង់បាន វាខ្មៅនោះអញ្ចឹង នៅចង់បានអញ្ចឹងដែរ គឺនៅចង់បាន ចង់ឲ្យបានសុខអាស្រស់ ឲ្យចង់មានកម្លាំងកម្លាំងមកមួន គឺបលៈកម្លាំងមកមួន ចង់មានបញ្ញាទៀត អុយបញ្ញាបើកើតឡើងឯងឯងណា បួងសួងបានណា កើតឡើងដោយការសិក្សារៀនសូត្រការស្ដាប់ណា ពិសេសលោកគ្រូចៅអោកណា ក៏មានសទ្ធាណាស់គេណា ហើយយើងដឹងដែរ ចេញមួយទៀតដែរ ចេះគ្រប់នេះនេះណា បងប្អូនយើងញឹមដែរ រូបង្ចតិមច្ចានំនាមកោតាំងនជាតិ រូបកាយនៃសពសត្វនិងសម្បត្តិទ្រព្យទាំងឡាយ សឹងបាក់បែកចាត់ចែងពុំតាំងនៅបានយូរលង់ហ្នឹងហើយ ពិសេសទៅនាមឈ្មោះគេព្រោះសពពុយពុកយូរឆាប់សឹងតែគង់ពុំសាបសូន្យទៅណាឡើយហ្នឹងណា ឥឡូវលោកគ្រូអោកខ្មោចតែអោកនេះដែរ គេដែរឃើញជាក់ស្ដែងហ៎ នាមរូបាំងនាមឈ្មោះរូបក៏មិនទៀង ចាស់កើតឡើងចាស់ធត់ទ្រូង ចេះតាមនេះទៅហ្នឹងទេ អញ្ចឹងត្រឹមធន់ហ្នឹងហ្នឹងញោម សង្វេគទៅហ្នឹងណាញោម។